េលនេះត្រូវលោករំលែងនៃបាត់ជោគជាតិបបោយេតនាទៅជុំជុំដើម្បីនឹងប្រភេទសាជុំលេខជាកានសាសូមគោរពនិងសូមជួយបានជើងនៃបាទជុំជើងយេតនានតាមលោកយេតនានរបស់មួយបាទឯសតមកជុំជុំហើយនៅនេះសូមប្រសាបាទចុះប្រឹកហើយបាទណាស់ច្រាមក្រោយរកអីបានអត់ហឹមអីបានរៀបហើយអស់នេះមកកន្លោនោះឥឡូវក៏បានមកគល់មកជុំជុំមកហើយនៅតោះតែមានបាទធំគាត់តែសម្ដាក់ដេកលក់អស់ហើយបើចាំសូមគ្រប់លេខដាក់ដាស់ទៅបាទសូមគ្រប់សូមជួយបាទI'm not afraid of the dark.
នឹងក្រោកពីចំណែកហើយនៅសូមបតាសូមជាជាបាទចាសូមជាជាប្រសាទចាលោកអាចារ្យលោកត្រាក់ទៅមកសូមទៅបោកទៅមកចាលោកអាចារ្យក្រោកហើយទៀតបែបណាប្រឹងគេនោះអាគូរអាគូរណោះមីក្រូនេះអាចបានណាបើចាំលោកឯងបានតាំងពីសម្រាប់ណាទៀតណាតែនិយាយណាបាទតាមពីសម្រាប់ហើយប៉ុន្តែគេដូចថាធម្មតាពេកមិនល្មើមើលទៅនឹងប្រមាចារណាស់ដល់ម្នាក់អំណាទេបើចាំសូមទីពឹងគ្រូបន្តជួនរបស់តពួនគង់នឹងប្រមាចេញបន្តទៀតទៅគ្រប់សូមជួយបាទទៅគូឆ្ងាយហើយមុខនឹងមិនតតចាស់តែឡើយទេបើចាំសុំប្រកបដល់ដល់ប្រៃស្រែ
តរោឲ្យប្រេងរោទឹកអត់ក្នុងប្រែបាននេះសូមប្រសាទនេះគ្រៀមសូមជម្រាបប្រសាទទេណាយ៉ាលោកពីសម្រាប់សម្រានហើយក៏មិនតែនៅឡើយបើភ្នាក់ហាក់បីនោះជានៅជាប់ទឹកដូច្នេះអំពីប្រសាទឲ្យមានធំតរោលោកគ្រូខ្លួនអ្នកគ្រូជម្រាបដើម្បីជ្រាបប្រកបរកអីជូនលោកបបាដល់តទៅណាទេណាយកបាទចូលបាននេះសូមប្រសាទសូមជម្រាបបាទបាទសូមគោរពជម្រាបលោកគ្រូព្រះអាចារ្យយើងខ្ញុំតែ5នាក់នេះទៅរកទឹកនៅទឹកកណ្ដាលប្រសាទគុណសម្បុកសពសម្បូរគុណមានចៃប្រៃហើយមកពីណោះទៀតបាទសាធុបបៃទឹកហើយអ្នកកំឡងនេះកាន់ទៅបោកបានប្រភពចប់សពសម្បូរនគរមានចៃប្រៃហើយវិញទឹកប្រកបទេទឹកនឹងកដោដោយនៅក្រោមដើមពោទឹកនឹងហោដោយទឹកបាត់សុរិទ្ធដាក់កន្លែងហ្នឹងណាយទូមកតើទឹកនេះស្អាតហើយឬនៅសុវិតានេះសុំទីជ្រាបសុំជម្រាបសាសនាគ្រូព្រះអាចារ្យចន្ទបតីសុំលោកពេជ្រពតមើលថាតើទឹកហ្នឹងថ្លាឆ្លងរហូតទីគុកម្ចាស់បើសិនជាមិនតាន់ថ្លាឆ្លងទេសុំទីមកសាសនាបាទអរគុណបាទកម្លាំងនេះស្ទាំងទៅខ្ញុំយកជូនលោកបាទពលដឹងបាទទឹកហ្នឹងវាស្អាតនោះប្រភេទនោះនោះប្រភេទហើយបាទទឹកມັນមិនធាត់ថាទឹកມັນស្បោះទៅវិញមកវិញណាអញ្ចឹងណាសួស្ដីចាប្រកបតាតាបាទមើលនោះវិញបាទតាមពួកកណ្ដោតទួលរបាជាមហាជូនទឹកដល់ហើយហាក់ទឹកនឹងស្អាតឬមិនស្អាតទៀតសូមតាមិនស្អាតទេណាអាចយកប្រភេទប្រមាណនេះណាអឺវិកម្មមកវិញវិញអ្នកចប់អើយបើវិញទៅផាក់ក្រាយឲ្យតែទេណាបាទទឹកនឹងជាប់ក្រាយឲ្យI'm sorry.
ើលោកពិបាកចាំមើលខាងមុខម៉ាក់ចាំមើលខាងមុខមួយបាទម៉ាក់ម៉ាក់ចាំមើលកាមេរ៉ាមួយខាងឡោះស្រាប់ដល់ស្អាតដល់ជើងដែរណាដាក់ចំឡាឡោះណាអឺតែណាតើតារេដៃលោកដៃនមូនបាទអឺដាក់ទឹកកេកតែមកយកចាប់ផាត់មុខផាត់បនអីទៅរៀបបាយទៅកុំឲ្យអស់ម្សៅបាទបាទមិនបែកព្រោះបាទសូមសារៈឲ្យណាស់មែនដូចមិនតន់ច្បាស់ណាស់ឡើយទេពេលគ្មានកសែងមិនមិនជួយមកមិនចឹងរួចសូមកសែងផងយកកសែងទៅឲ្យបាទរបស់ដាក់ដាក់ឲ្យទៅយកមកជូនមកចាំមើលកាមេរ៉ាមួយម៉ាក់ម៉ាក់ប៉ាចាំមើលខាងមុខបាទអរគុណបាទយកមកលៀបបាទលៀបបារោយទៅគាត់បានលើកដើមលើកដើមទូបងគេទូចឹងណាអើមែនតែសាយទៅចាចាឲ្យដើមមើលបើលោកបាប្រកលចូលទៅពេកពេលមើលមើលមើលទៅសំលោកលោកបាធំមែនទេសាក់សំសាក់សំមែនទេណាអាសាក់សំមែនទេណាអឺមីក្រូនេះលើអត់ស៊ីសណ្ដោសមីក្រូនោះថាដាក់ដៃរើដកលុយណាថាដកលុយថ្ងៃហ្នឹងអើបានណាបានចប់ពីលោកបាបានលោកប្រភៈរួចរាល់ហើយនៅឡើយតែសេសតឡុងនឹងកូនកោះមិនដល់ចេញប្រងយកឆាត់មកបាំងទូដល់លោកកុកណាមដែរទេមិនចាំព្រួយសុំជួយទីសតឡុងបន្តទៀតសុំជួយរូបាI'm not afraid of the dark.
សុំសុំមើលកាមេរ៉ាខាងមុខម៉ាក់ម៉មជួយមើលកាមេរ៉ាខាងមុខបានអរគុណបាទអើបាយគបដាក់ដាក់ខ្លួនឈិនទៀតបន្តបន្តគ្នានេះបាទមកចេញមើលកាមេរ៉ាខាងមុខបាទម៉ាក់ម៉ាក់ម៉ាក់ចេញមើលខាងមុខណាបាទលប៉ាចេញចេញសម្រួលខាងមុខមួយសិនបាទអរគុណបាទបាទថាជំរុញទេចូលប្រគល់ចូលបាត់មនុស្សដោតតជំរុញទៅជួយបាទមិននិយាយមករយអត់និយាយអត់បានការនឹងអត់បានការទេ
បានតបពីចៅប្រុសចៅស្រីបានឆាត់ធ្វើជាមនុស្សទូនលោកកុកណាស់ណាស់ហើយហើយក៏មានប្រសាទកិច្ចហើយចុកចម្រើនដល់កូនដល់កៅហើយបានតបទៅនឹងបានឆ្នាការពាក្យខាងដើមថាទុំមលៀនឹងជាខាងខាងនេះតើលោកទុំមលៀនឹងជាខាងខាងលោកយកណាជាមុនកុកណាជាហើយទុំប្រសាទទុំនិយាយចាំសុំទៀនជ្រៀតសុំជំនឿប្រសាទទៀតអាតបបន្ទាប់ជាប់អំពីនេះលោកមេបាលោកមានប្រសិទ្ធថាពិធីជុំពលានិងពិធីជាវខាងស្លាលោកយកពិធីជុំពលាជាមុខទុកជាវខាងស្លាជាក្រោយសូមទៀនជ្រៀតសូមអរគុណប្របីប៉ិតកំឡោយនេះតាមទៅជុំពលានិងជាវខាងស្លានេះលោកថាជុំពលាជាមុនពលាវាមាន3ទី1ម៉ោង7បាទទី1មេម៉ោង7ទៅម៉ោង9ទី2មេម៉ោង9ដល់ម៉ោង12នេះទី3ពលាទាំង3នេះតើលោកយកពលាណាឲ្យវាស័ក្តិសមទៅតាមកាលវេលារបស់លោកបាទសូមប្រសាសន៍សូមជម្រាបចាសូមទៀងជ្រាបសូមជម្រាបប្រសាសន៍ទៀតណាដើម្បីឲ្យស័ក្តិសមទៅតាមពេលវេលារបស់លោកមេបាសូមយកពលាទី3គឺពលាចន្ទឆាយសូមទៀងជ្រាបមិនលោកមេបា9ឥឡូវលោកមេបារងគាត់ថាយកពលាចន្ទឆាយតើលោកមេបា9នោះព្រមរបស់យកពលាចន្ទឆាយទៀតទេសូមប្រសាសន៍សូមជម្រាបព្រមទេទៀនព្រមបងខ្ញុំនំលៀមមែនទេណាអ្នកព្រមមកយើបាយខ្លួនទេចាំអីទៀតតាទូដល់ចាំចូលបានណាបាទដល់ពេលនេះ5ណា5បងរកប្រៅទៀតបានអរគុណអាចារ្យណាអរគុណរីនេះប្រពៃនេះចាចៅខ្ញុំមិនបីទេបាទរួយបានធ្លាប់ទៅជុំមលៀងរួយទៅហើយតើលោកពិបាកភាសាជេកមេជីបកមុនឬកាត់តម្លៃកូនមុនសូមប្រសាសន៍សូមជម្រាបចាសូមទៀនជ្រាបសូមជម្រាបប្រសាសន៍ទៀតណាដើម្បីទៅតាមស្របទៅតាមពេលរបស់លោកមេបាលោកមានប្រសាសន៍ថាសូមពិសាជេកមេជីបប្រាក់មុនទើបទៅកាត់តម្លៃខាន់ស្លាកូនជាក្រោយសូមទៀនជ្រាបអូអើកំឡៅលោកពិបាកក៏បួនបែបអស់កំឡាំងហ្មងអើលួយហត់តាំងពីព្រឹកមកទល់ស្មាននេះមិនធាន់ហូបហើយបានកាត់ទេណាចាទៀចាខ្ញុំអរគុណណាស់ណាបាទធ្វើរុងមកជាប់មកទឹកហើយអស់កម្លាំងហើយទៀតអូ10ថ្ងៃតថ្លៃ10ថ្ងៃណាមកទៅវិញអាយ៉ាអាកម្មាជប់ចប់ចាំងអីអីអមកណែមកណែដល់ជន់អាចារ្យហើយអើយទៅទៅអមអីនេះមកអើអាចាំងចាប់លើកជូនតែមកមកអ្នកមកតាមរកមកដល់ហើយ
អឺជំនាមបាត់ជំនាមបាទអីដេកដួលបាត់ស្រាប់អេនេះចៅណាស់គេណាគាត់បាននេះមិនដឹងខ្សែវាបាទបន្តពីលោកបាបានទទួលចេញមេចេញប្រាក់ដកដែរហើយតែខ្ញុំបានធួធួតទៀតលោកពិសាខ្លួនឯងឬក៏ឲ្យកូនបញ្ចុកទៀតសូមពិសាឲ្យកូនបញ្ចុកហ្នឹងឯងអបាទកូនបញ្ចុកហ្នឹងគេអត់ឡងត្រង់ផ្សេងគឺតទល់ក្រោយនេះត្រង់ផ្សេងត្រង់ផ្សេងណាអូនខាត់មកតិចលើកគេទុំក្នុងដើមដើមឬកូនបាទបាត់ឆាប់សិនកូនបាត់ឆាប់សិនអឺរៀមដេកដូចមួយអាជួយអាអឺអាចារ្យរមអត់អីបាត់រមមួយទៀតតោះអឺអេបានទៅកំដរហើយបៃអើបោះចេកបាទបាយគុំទៅអូនហើយពុកហើយបោះចេកទៅចុងម៉ាក់មុនបៃម៉ាត់ខាងបៃម៉ាត់អូនអាខាងម៉ាម៉ាទៀតបើញ៉ាំបាយអាអោយដាក់បាត់អូនអោយគាត់ទៅអោយឲ្យគាត់ទៅអាអោយទៅអាកាច់មួយទៀតបញ្ចុកប៉ាអូនមុនបញ្ចុកមើលគ្នាឲ្យស្មើគ្នាណាចៅបាទហើយចង់មកទៀតបងប្អូនគេអានឹងដៃផែនបានតែខាត់ជាមរៀបបានយកបញ្ចុកមកហើយបាទដៃបោះបាយគ្រាមហ่ะបានវាខាត់ខាត់ជាមរៀបតែនេះលោកវាបាទតែនេះហើយបើបញ្ចុកប៉ាទៀតអ្នកខលកំអាលតែសាសាពីលោកបាយើងឡើយអើកាលណាគាត់អើសាព្រៀបដីប៉ែចូលកំចូលទៅទៅតែណាចូល
មែនស្រលណីប៉ែតដីប៉ែតបាទប្រធានជាមរៀបដែរតែចុងមើលប៉ែតទេខាត់ជាមរៀបបាទអឺយូវ៉េអឺអត់ដូចអត់ដូចចាញ់ណាមកច្រើនវិញបរានយើងកងកងកំរងຕ້ອງឲ្យយើងធ្វើបាទតបស្រងតបគុណលោកពុកអ្នកម្ដាយពេលហ្នឹងហើយអាយក៏ដូចបាទនេះដៃខាសៀមរៀបមែនទេនេះតែគាត់ចាក់ខែអោដល់ទឹកមហារីទឹកមហារីចប់បាក់មុនតើបងចាំទៅស្មាគ្នាបងឡើងមើលអឺស្មាគ្នាក៏ណាស់នេះស្មាគ្នាចាំពិសាមួយទីបីពិសាទឹកមហារីនេះបានប្រខាសៀមរៀបដែរអាយនេះដល់តែតែបាទក៏មកកោតអឺដល់ចុកបាផងនេះអត់បាទណាមើលស្មាគ្នាតែចៅអត់ទេរួចអាយចាថាតែនឹងងាត់នៅអឺអានឹងដាច់ហើយអឺដាច់ដាច់ទៀតណាអេអត់ទេអត់ហ៎ដាក់ដូរវិញយកពេញផ្សៅយកផ្សៅរៀងម៉ាក់កូនឆាប់ទេធ្វើចឹងឆាប់ណាមិនយូរទេអត់ទៅគេហ៎តែចេះទុំរុំអស់ហុចមើលណាហុចមកកុយអត់មកកុយមកដល់យកផ្សៅរៀងម៉ាក់មុនអត់គេហត់គេតែណោះអានេះប្រសាណាស់មុនណាសាស្ត្រកខាន់ស្លានលោកបាយកតុកចំណៃចំណុកចែកជាភាសាចាំទេទួនណៃបាត់ទេអាបាត់អាគេបារាយើងណាបាទដល់ហើយអឺអើចែកជាភាសាទៅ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 នេះបាទចាំទៅចែកជាភាសាទៅរៀបរៀបទេបាទបន្តកម្មវិធីចាមើលលោកវិបាបានប្រសើររួចរាល់មានកម្លាំងហើយទេណាចាលោកមានកម្លាំងអស់ហើយកម្លាំងហើយទៀតតើជុំរៀនជាវខាន់ខ្លះរួចរាល់ហើយតែមហាកម្មាសុំសួរថា
ពីសានេះមានជាធំលំបាយចောင်းវាអាចចាចောင်းវាចាពីសាជាធំក្នុងផ្អែមទេណាពីសាមានកម្លាំងហើយតម្លើទៅកាត់មាន4យ៉ាងទី1រិទ្ធិស័ករិទ្ធិស័កទីពុទ្ធបងរបស់ស្នាយទី2ឧត្តមស័កស្នាក់រដ្ឋបាលចំណែកទី3បណ្ណស័កនិងភពស័កខាងចុងនេះតើតំបន់នេះលោកពិបាកសម្រាប់យកខណ្ឌយកកាលចំណាញ់ណាសូមប្រសាសូមទេជាបាទចាសូមទានជ្រាបសូមជម្រាបប្រសាទីណាលោកមេបាខាងប្រុសលោកមានប្រសាថាលោកសូមយកបរណស័កសូមទានជ្រាបបាទឥឡូវសម្រាប់លោកមើលលោកពិបាស្ដាប់ជាងយ៉ាងក៏ដែរកេះនេះនោះតែចំណាញ់លោកពិបាខាងប្រុសគួរញឹមมันบาดกัดได้นะบาดเอาจะลูกไปบ้านข้างไซจ้ะกันอะไรต้นแล้วลูกบ้านบังโคลูกสําราญโยปรันสะปรันสะนี่ลูกไปบ้านข้างเปาะอะปุ๊บกัดกําไรโคนบ้านแต่ใส่พระนี่แต่กันนี่ก็อ่ะดูដប់6តម្លឹង10ថ្លឹង2បាទម៉ែវាព្រមទេអត់ទេអត់ព្រមទេអត់ព្រមទេគេតាកាពុកគេតាកាពុកខ្ញុំគេអឺរមើខ្ញុំកោះទៅសុំបន្តបន្ថែមថែមអរលោកកាត់ដំណាងមិញនិយាយប្រាក់16តម្លឹង10ខ្លាំង2បាទមិនដល់ដល់ខ្នាតញោមជីតํานាងនឹងសូមប្រឹងបពុះប្រឹងសូមបួងសួងដល់បពុះទេវតាឆ្នាំចាស់ចិត្តផ្លាស់ឆ្នាំថ្ងៃនេះសូមបើតម្លៃកូនសិស្សរបស់ខ្ញុំរួមពិបាលនេះឲ្យចំតែម្ដងគេសាច់មាសមកកាត់10 16តម្លឹង19តម្លឹង10ខ្លាំង10ខ្លាំង3បាទ3បាទឲ្យវាព្រមឯងបានទេព្រមអត់អូមកបាយមកមកអូកាប់ហោមកបាយមកទៅអានិយាយមើលត្រាំត្រូវនេះកាន់ក្បាលមិញ16តម្លឹង10ត្រង់3បាទតែមិនតន់ដល់ខ្នាតទេនៅថៃមួយម៉ាទៀតទុកនិយាយជូនដល់សារីសួស្ដីបន្ថែមឲ្យគ្រប់ជា4ទេណាសូមគោរពសូមជួយបាទបានចាំងយើងខ្ញុំជាអ្នកភ្លេងកសុំចម្រើនខាន់ស្លាក៏ដូចជាកាត់ខាន់ស្លាជូនកូនប្រុសនិងកូនស្រីតាមមុនខ្ញុំចម្រើនខាន់ស្លាយើងខ្ញុំក៏សូមច្រៀងរៀបរាប់ចាប់តាំងពីកូនមកចាប់បដិសន្ធិមកទុំពួរលោកមេដាថាតើលោកមេដាមានការលំបាកយ៉ាងណាក្តីនៅក្នុងការបីបាច់ថែរក្សាកូនអញ្ចឹងសូមលោកតាជ័យទាំងអស់ក៏ដូចជាកូនប្រុសកូនស្រីកូនត្រង់ត្រាប់ស្ដាប់ដូចតទៅដោយបတ်បំពេចូលកូន
ងស្រីមានម្ដាយស្វាយបាយគ្នាទៅកាយវៃព្រៃអនាគតណាកូនមិនពន់យល់អ្វីស្វាយទៅតាមប្ដីគ្មានពីម៉ែពុកស្រណោះចម្រៀងបងដាំខាងស្នាកូនរៀបរាប់ទៅតាមទំនុកកូនប្រុសកូនស្រីចូលកូនចាំទុកពីថ្ងៃនេះទៅមុខកូនត្រូវប្រុងប្រៀបខ្លួនណាកូនណាបន្តពីរៀបរាប់ខ្ញុំជាអ្នកភ្លេងជារៀបរាប់ចាប់ថាពីកូនមកចាប់បរិសន្ធិមកគុំគួរលោកមេដាThank you.
នស្រីថ្លៃឡើយកូនបានតែសេចក្តីសុខក៏ណាចាប់តាំងពីថ្ងៃពីតទៅមុខក៏ណាជាអ្នកពេលក៏បានចម្រើនខាងស្ថាក៏ដូចជាកាន់ខាងស្ថាជូនកូនប្រុសកូនស្រីឲ្យចាំចៃយកចៃយីសុំទោសសុំកាន់ខាងស្ថាជូនកូនប្រុសកូនស្រីពិតជាមានជោគមានសេរីពិតប្រាកដមែនណមែនពិតជាមែនបានអ្វីជាបន្ទាល់បាច់ខាត់ដល់ហើយតាពីណាពីសម័យដើមកំណត់តាតាតាមពេញបាក់កាន់កែសម្បូរក៏តែអត់មានខានស្រាទេតាគឺអត់ដើមប្រកាសណាគេកាត់កូនចៃគេកូនផងអត់ឲ្យកាត់បាទសម័យឥឡូវនេះគឺលឿនគេហៅកូនប្រុសប្រកាសមានខានស្រារុញនេះចុះបែបប្រកាសនេះសោះពីដើមគឺអត់ឲ្យមកអីប្រកាសអ៊ីចឹងទេកូនផងនោះតូនដំបូងហើយដើមទៅគឺដឹងនោះបាទមានខានស្រាកូនចៃទេកូនផងអត់អានីចឹងបាទសម័យឥឡូវគេមានចាំទៅមកគេហើយបាទអើមិនទៅគេអាប់ទៅចាក់អាប់ហើយបើចាំមានតាពីណាហើយនៅពលាមម៉ោង5បាទអរះថាចាំយកចាំណាបើចាំចៅឯងថែរសានតម្លៃខាន់ស្រាលោកឪពុកណាស់ម្ដាយកាត់ប្របាយមិញនេះបានកាត់ទេតើចាស់ប្រជាពេញដូចតានិយាយយ៉ាងតែនិយាយអត់បានមកទេអត់ទៅហូនទេបើចាំសូម20ទុំមិនចប់នេះទៅបែរធ្វើដល់អូនតោឬក្មួយទាំងអស់ដែលជឿខាន់ជំរាបបើខុសទៅកន្លែងណាទៅបបិញនឹងបន្ថែមឲ្យអាចារ្យចនផងទៅជាទៀតណាទៅបិទទូបាទយ៉ាងការបទីចប់តែមិនឲ្យបាទណាចូលឯងណាចាំចូលមកតែគួចចាំបើអើយនឹងដឹងស្រាប់ហើយមិនយើងៗៗនឹងដឹងស្រាប់ហើយបានហើយបែរហ្នឹងទេបាទចាំចូលឯងណាអ្នកចង់ហូបបាយពរជ័យដល់លោកមេបាលោកប៉ុតដែលគាត់ចរិយយ៉ាងសាលោកអរគុណដល់ថ្ងៃរបស់អ្នកចង់ថាដល់ថ្ងៃដល់ថ្ងៃតែសំខាន់
កាប់ឲ្យសក់ខាលៀបពូ